អ្នកទាំងអស់គ្នាចូលចិត្តមើលរឿងដែលតួស្រីឆ្លាតហើយឈ្នះសងសឹកសងអីចឹងណាណែនាំឲ្យមកមើលរឿងមួយនេះបច្ចុប្បន្នកំពុងតែចាក់ផ្សាយហើយមានទាំងអស់40ភាគអឺស្រីរបស់យើងឈ្មោះថាយេលីអឺនិយាយទៅពូកែឆ្លាតស្អាតហើយអ្វីដែលសំខាន់នោះគឺចេះទាំងវិជ្ជាពេទ្យចេះទាំងក្បាច់គុណអឺហើយឆ្លាតហើយបើថារឿងសងសឹកវិញណាឲ្យ10លើ10ហ្មងឯងពីដំបូងឡើយត្រូវការជាមួយនឹងគូរដឹងតាំងពីក្មេងហ៎ប៉ុន្តែ អប្អូនយេលីហ្នឹងមានប្អូនស្រីចុងម្នាក់ទៀតហើយប្អូនស្រីចុងហ្នឹងអឺដដើមយកគូដដឹងបាត់ទៅអញ្ចឹងតួស្រីហ្នឹងក៏ត្រូវបានព្រះមហាសត្យានីហ្នឹងប្រទានមង្គលការឲ្យឲ្យទៅការជាមួយនឹងអ្នកអង្គម្ចាស់ដែលជាតួប្រុសរបស់យើងនឹងឯងរឿងហ្នឹងល្អមើលបច្ចុប្បន្នខ្ញុំមើលដល់ភាគទី12ហើយហើយនិយាយទៅភាគ1ហ្មងគឺការការការគ្នាតាំងពីភាគ1នៅផ្ទះមួយគ្នានៅអីមួយគ្នាតាំងពីភាគ1អឺអញនិយាយបានថារបៀបតំណតំណងរបៀបគេនៅផ្ទះមួយគ្នាគេ take care គ្នារបៀបតិចតិចហ្នឹងគឺថាខ្ជូតគួរឲ្យស្រឡាញ់មែនតើប៉ុន្តែគ្រាន់ថារឿងហ្នឹងតួស្រីក៏មានអាកំបាំងតួប្រុសក៏មានអាកំបាំងនិយាយទៅមានអាកំបាំងរៀងខ្លួនតែល្អមើលចង់ឲ្យទៅមើល។